ចាជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះផងដែរនេះខ្ញុំចង់បង្ហាញអំពីប្រភេទទូដែកសុវត្ថិភាព Brand Goodwill ដែលមានទំហំ4ជាន់ផងដែរដែលមានប្រព័ន្ធសោរពវិលជាផលិតផលរបស់កូរ៉េសុទ្ធ 100% ចានៅក្នុងការប្រើប្រាស់มันមានផលវិបាកសម្រាប់បងប្អូនទេអាចមើលនាងខ្ញុំបង្ហាញនៅក្នុងវីដេអូនេះបានចាបងប្អូនទាំងអស់គ្នាគ្រាន់តែចំណុចសំខាន់មួយទៀតនោះគឺយើងគ្រាន់តែចិតកលឹះដើម្បីទាញទ្វារនេះចេញមកក្រៅបើសិនជាបងប្អូនមិនចិតកលឹះទេគឺទាញទ្វារនេះមកក្រៅអត់ការទេបងប្អូនទាំងអស់គ្នាហើយសម្រាប់ការធានាវិញគឺមានរយៈពេល5ឆ្នាំទៅលើប្រព័ន្ធសោផងដែរបងប្អូនទាំងអស់គ្នាយើងមាន2ប្រព័ន្ធសោដូចគ្នាសម្រាប់ប្រព័ន្ធសោចិតលីកូតក៏ដូចជាប្រព័ន្ធសោបវលដែលនាងខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះសម្រាប់ការពៀវភ្លើងវិញបានរយៈពេល2ម៉ោងក្នុងសីតុណ្ហភាព1037អង្សាសេផងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ទូយើងគឺមានកម្រាស់សាច់ដែកក្រាស់ល្អខ្លាំងមែនទែនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចតំណែងមកលេខទូរស័ព្ទទាំងពីរខ្សែដែលនឹងខ្ញុំដាក់នៅក្នុងវីដេអូនេះបានចាស់អរគុណច្រើនសម្រាប់ការទស្សនាវីដេអូខាងយើងខ្ញុំ